លក្ខណ្ឌនៃការបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរថ្មីរបស់លោកពូទីនកាន់តែធ្វើឲ្យពិភពលោកមានការព្រួយបារម្ភបើជឿទៅតាមការចុះផ្សាយរបស់កាសែត BBC ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានដាក់លក្ខខណ្ឌថ្មីបន្ថែមក្នុងការបាញ់នុយក្លេអ៊ែរដោយលោកប្រាប់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិកាលពីថ្ងៃពុធទី25ខែកញ្ញាឆ្នាំ2024ម្សិលមិញនេះថាទោះជាប្រទេសគ្មាននុយក្លេអ៊ែរក៏ដោយប៉ុន្តែបើពួកគេមានការគ្រប់គ្រងពីប្រទេសមាននុយក្លេអ៊ែរឲ្យឈ្លានពានរុស្ស៊ីនោះត្រូវចាត់ទុកថាជាការវិប្រហាររួមគ្នាហើយដូច្នេះទីក្រុងមូស្គូក៏អាចបាញ់នុយក្លេអ៊ែរសងសឹកទៅវិញបានដែរមិនត្រឹមតែប៉ុណ្ណោះបើយោងទៅតាមលោកពូទីនទីក្រុងមូស្គូក៏នឹងពិចារណាបាញ់នុយក្លេអ៊ែរផងដែរប្រសិនបើខ្លួនទទួលបានព័ត៌មានដែលអាចទុកចិត្តបានថារដ្ឋមួយក្រុងបាញ់មីស៊ីលខ្នាតធំឬការវិប្រហារតាមអាកាសមកលើរុស្ស៊ីឬសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតរបស់ខ្លួននោះគឺបេឡារុសរុស្ស៊ីនឹងឆ្លើយតបមិនថាសត្រូវប្រើមីស៊ីលផ្លោងយន្តហោះយុទ្ធសាស្ត្រនិងយន្តហោះគ្មានមនុស្សបើកនោះទេទាននេះហើយជាលក្ខខណ្ឌថ្មីដែលត្រូវបានដាក់បញ្ចូលទៅក្នុងគោលការណ៍នុយក្លេអ៊ែររបស់រុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយលោកពូទីនមិនបានបញ្ជាក់លម្អិតនោះទេថាតើពេលណាទៅគោលការណ៍ថ្មីនេះនឹងត្រូវអនុវត្តឬនេះធ្វើឲ្យគេដឹងច្បាស់ថាគឺជាការគម្រាមទៅកាន់អ៊ុយក្រែនដែលមិនមានអាវុធនុយក្លេអ៊ែរប៉ុន្តែទទួលបានការគាំទ្រពីសំណាក់អាមេរិកដែលមាននុយក្លេអ៊ែរហើយគេកំពុងបារម្ភថារុស្ស៊ីនឹងឆ្លើយតបនុយក្លេអ៊ែរប្រសិនបើទ័ពលោកសេឡេនស្គីនៅតែបន្តសម្រុកចូលទឹកដីរុស្ស៊ីសេចក្តីប្រកាសរបស់លោកពូទីននេះទៀតសោតកាត់ឡើងចំពេលដែលទីក្រុងគៀវកំពុងស្នើសុំអាមេរិកឲ្យយល់ព្រមឲ្យខ្លួនបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយវិប្រហារទីតាំងយោធាក្នុងប្រទេសរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនបានធ្វើដំណើរទៅកាន់ទីក្រុងវ៉ាស៊ីនតោនក្នុងសប្តាហ៍នេះហើយគ្រងជួបជាមួយនឹងប្រធានាធិបតីអាមេរិកលោកចូបៃដិនដើម្បីពិភាក្សាអំពីបញ្ហាទាំងនេះយ៉ាងណាមិញលោកជុនកឺប៊ីដែលជាអ្នកនាំពាក្យសន្តិសុខជាតិសេតាវីមានបានប្រាប់ទៅកាន់នាយកព័ត៌មាននៅខាងក្រៅកិច្ចប្រជុំអង្គការសហប្រជាជាតិនៅក្នុងទីក្រុងញូវយ៉កថាច្បាស់ណាស់បញ្ហានេះនឹងត្រូវបានលើកឡើងប៉ុន្តែជាណាលោក Biden នឹងមិនដូរគូនយោបាយឡើយហើយនៅតែបន្តបដិញ្ញាចិត្តដដែលរឿងប្រើមីស៊ីលនេះអ៊ុយក្រែនបានបាញ់ទម្លាក់ដ្រូនប្រមាណ28គ្រឿងនិងមីស៊ីលចំនួន4គ្រាប់ក្នុងការវាយប្រហាររបស់រុស្ស៊ីកាលពីយប់មិញកងទ័ពអាក្រែនបាននិយាយនៅថ្ងៃទី25ម្សិលមិញនេះថាខ្លួនបានបាញ់ទម្លាក់យន្តហោះដ្រូនចំនួន28គ្រឿងក្នុងចំណោម32គ្រឿងនិងមីស៊ីលចំនួន4គ្រាប់អំឡុងការវាយប្រហាររបស់រុស្ស៊ីនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters តាមកងទ័ពអាកាសអ៊ុយក្រែនរុស្ស៊ីបានបាញ់មីស៊ីល4គ្រាប់មកលើតំបន់អូដេសាភីខាងត្បូងហើយអភិបាលតំបន់លោកអូលេសគីបឺបានឲ្យដឹងថាមីស៊ីល1គ្រាប់បានធ្លាក់ចំទីវាលនិងបង្កជាការឆាបឆេះដែលអាចបន្លត់បានតែបំណែកនៃមីស៊ីលត្រូវចំរយន្តដឹកទំនិញ2គ្រឿងបណ្ដាលឲ្យខូចខាតដែលអភិបាលតំបន់គៀវលោក Ruslan Grafchenko បាននិយាយថាការវាយប្រហារដោយ drone មកលើតំបន់មិនបានធ្វើឲ្យខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធសំខាន់ឬលំនៅឋាននោះទេរីឯការវាយប្រហារលើតំបន់ភាគអេសាននៃទីក្រុងខាគៀវនៅព្រឹកព្រលឹមថ្ងៃពុធបានបំផ្លាញរោងចក្រមួយកន្លែងគូបញ្ជាក់ដំណឹងថាការវាយប្រហាររបស់រុស្ស៊ីដោយប្រើប្រាស់មីស៊ីលកំណត់គោដៅមកលើទីក្រុងខាគីវកាលពីថ្ងៃអង្គារបានបណ្តាលឲ្យមនុស្ស3នាក់បានស្លាប់និង36នាក់រងរបួសរុស្ស៊ីបានបដិសេធកាលកំណត់គោដៅលើជនស៊ីវិលបើទោះបីជាមានមនុស្សរាប់ពាន់នាក់បានស្លាប់នៅក្នុងសង្គ្រាមរយៈពេលជាង2ឆ្នាំនៅអ៊ុយក្រែនក៏ដោយចក្រភពអង់គ្លេសបានបញ្ជូនកងទ័ពរបស់ខ្លួនទៅកាន់ប្រទេសសៃប្រឹសដើម្បីត្រៀមជម្លៀសពលរដ្ឋរបស់ខ្លួនពីប្រទេសលីបង់ជាទ្រង់ទ្រាយធំ
ចក្រភពអង់គ្លេសកំពុងបញ្ជូនទាហានប្រមាណ700នាក់ទៅកាន់ប្រទេស Cyprus ដើម្បីត្រៀមជម្លៀសពលរដ្ឋអង់គ្លេសចេញពីប្រទេសលីបង់ខណៈដែលជម្លោះរវាងអ៊ីស្រាអែលនិងក្រុម Hezbollah កាន់តែក្តៅគគុកនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024ម្សិលមិញនេះនាយករដ្ឋមន្ត្រីអង់គ្លេសលោក Gastemer បានជំរុញឲ្យពលរដ្ឋអង់គ្លេសចែកចេញពីលីបង់ជាបន្ទាន់និងអំពាវនាវឲ្យមានបទឈប់បាញ់ភ្លាមៗនិងដើម្បីចរចាបញ្ចប់ជម្លោះនេះលោកបានសង្កត់ធ្ងន់ទៅកាន់អ្នកសារព័ត៌មានយ៉ាងដូចនេះថាវាមានសារៈសំខាន់ខ្លាំងណាស់ដែលពួកគេបានលើកសាររបស់ខ្ញុំដែលត្រូវចែកចេញជាបន្ទាន់រដ្ឋាភិបាលអង់គ្លេសបានប្រកាសកាលពីល្ងាចថ្ងៃអង្គារថានឹងបញ្ជូនទាហានចំនួន700នាក់ទៅកាន់ប្រទេស Cyprus ដើម្បីបង្កើនវត្តមានយោធារបស់ខ្លួនក្នុងតំបន់នោះកងកម្លាំងបន្ថែមនេះនឹងចូលរួមជាមួយនឹងកប៉ាល់ Royal Navy ចំនួន2គ្រឿងយន្តហោះនិងឧទ្ធម្ភាគចក្រដឹកជញ្ជូនដែលមានវត្តមានរួចទៅហើយនៅក្នុងតំបន់គូបញ្ជាផ្នែកថាការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលនៅក្នុងប្រទេសលីបង់កាលពីដើមសប្តាហ៍កន្លងទៅនេះបានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់569នាក់រួមទាំងកុមារ50នាក់របួសជិត2000នាក់នេះបើយោងទៅតាមរដ្ឋមន្ត្រីក្រសួងសុខាភិបាលនៃប្រទេសលីបង់ចំនួននេះបានបង្ខំឲ្យប្រជាជនជាងកន្លះលានអ្នកត្រូវភៀសខ្លួនចេញពីផ្ទះសម្បែងដែលមនុស្សរាប់ពាន់អ្នកកំពុងស្វែងរកកន្លែងជ្រកកោននៅតាមសាលារៀននិងអគារផ្សេងៗទន្ទឹមនឹងនេះអ៊ីស្រាអែលបានប្រកាសថាខ្លួនកំពុងផ្លាស់ប្តូរការបដោតអារម្មណ៍យោធាពីតំបន់ហ្គាហ្សាទៅកាន់ព្រំដែនភៀសខាងជើងជាប់លីបង់ដើម្បីទប់ទល់ទៅនឹងការវាយប្រហារដោយគ្រាប់រ៉ុកកែតពីក្រុម Hezbollah ការកើនឡើងនៃចំនួននេះបានបង្កើនការភ័យខ្លាចថាសង្គ្រាមនៅតំបន់មជ្ឈបូព៌ាអាចនឹងកាន់តែរីករាលដាលធ្វើឲ្យស្ថានភាពកាន់តែអស្ថិរភាពអ៊ីស្រាអែលបានអះអាងថាខ្លួនបានបាញ់ស្ទាក់ចាប់មីស៊ីលដែលបានបាញ់ឆ្ពោះមកកាន់ទីក្រុងតែលអាវីវយោធាអ៊ីស្រាអែលបានឲ្យដឹងថាសម្លេងស៊ីរ៉ែនព្រមានបានបន្លឺឡើងក្នុងទីក្រុងហេរ៉ាញ់វត្ថុតែលអាវីវនៅថ្ងៃពុធទី25ខែកញ្ញាខណៈដែលមីស៊ីលបានបាញ់ចេញពីប្រទេសលីបង់ត្រូវបានស្ទាក់ចាប់ដោយប្រព័ន្ធការពារដែនកាអ៊ីស្រាអែលនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters គ្មានសេចក្តីរាយការណ៍អំពីការខូចខាតឬអ្នករងគ្រោះនោះទេហើយយោធាបាននិយាយថាមិនមានសេចក្តីណែនាំឲ្យចេញការពារជនស៊ីវិលដែរសម្រាប់ទីក្រុងភៀកកណ្ដាលមួយនេះស៊ីរ៉ែនព្រមានបានបន្លឺឡើងនៅក្នុងតំបន់ផ្សេងទៀតនៃភៀកកណ្ដាលអ៊ីស្រាអែលរួមទាំងទីក្រុងណេតានជាផងដែរគូបញ្ជាផ្នែកថាជលនាប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់នោះគឺក្រុម Hezbollah នៅលីបង់បានបាញ់ផ្លោងគ្រាប់រ៉ុកកែតនិងមីស៊ីលជាច្រើនមកលើអ៊ីស្រាអែលក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះខណៈដែលជម្លោះនៅតំបន់ភៀកខាងត្បូងកាន់តែឡើងកម្ដៅស្របពេលដែលអ៊ីស្រាអែលក៏បានធ្វើការសងសឹកដោយបានបញ្ចេញនូវយន្តហោះចម្បាំងវាយប្រហារទៅលើតំបន់ជាច្រើនមូលដ្ឋានអាវុធរបស់ក្រុម Hezbollah រាប់រយកន្លែងផងដែរប្រធានាធិបតីអ៊ុយក្រែនលោកសេឡែនស្គីស្កាត់ទៅជួបលោកបៃដែនដើម្បីសុំការអនុញ្ញាតបាញ់មីស៊ីលចូលជ្រៅក្នុងទឹកដីរុស្ស៊ីបើតាមការបញ្ជាពីសេតវិមាននៅថ្ងៃប្រហ័សទី26ខែកញ្ញាឆ្នាំ2024ប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេឡែនស្គីនឹងជួបជាមួយសមាភិកគីអាមេរិកលោកចូបៃដែននិងលោកស្រីអនុប្រធានាធិបតីកាម៉ាឡាហារីសបន្ទាប់ពីថ្លែងសន្ទរកថានៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិរួចរាល់ហើយក្នុងជំនួបនោះប្រមុខដឹកនាំទីក្រុងគីវនឹងលើកយកបញ្ហាអំពីការរឹតបន្តឹងរបស់ទីក្រុងវ៉ាស៊ីនតោនមិនឲ្យកងទ័ពអ៊ុយក្រែនប្រើមីស៊ីលរយៈឆ្ងាយបញ្ចូលទឹកដីរុស្ស៊ី
លោកជុនខប៊ីដែលជាអ្នកនាំពាក្យសន្តិសុខជាតិសេតាវីមានបានប្រាប់ទៅកាន់នាយកព័ត៌មាននៅក្រៅកិច្ចប្រជុំអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កថាច្បាស់ណាស់បញ្ហានេះនឹងត្រូវបានលើកឡើងប៉ុន្តែទោះជាយ៉ាងណាលោក Biden នឹងមិនដូលគោលនយោបាយនោះឡើយហើយនៅតែបដិញ្ញាចិត្តដដែលរឿងប្រើប្រាស់មីស៊ីលនេះទីក្រុងគៀវនៅតែចិញ្ចឹមចិត្តសុំឲ្យអាមេរិកនិងសហព័ន្ធមិត្តទាំងឡាយកុំហាមឃាត់ខ្លួនប្រើប្រាស់សិភាវុធដែលពួកគេផ្ដល់ឲ្យដូចជាមីស៊ីលរយៈចម្ងាយឆ្ងាយអាតាខឹមបាញ់ចូលជ្រៅក្នុងទឹកដីរុស្ស៊ីពាក់ព័ន្ធទៅនឹងរឿងរ៉ាវនេះផងដែរប្រធានាធិបតីរុស្ស៊ីលោកពូទីនបានប្រមានកាលពីដើមខែកន្លងទៅថាការបើកភ្លើងគៀវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបញ្ចូលទឹកដីរុស្ស៊ីនិងនាំឲ្យអាមេរិកក៏ដូចជាអង្គការ NATO ចូលដៃដោយផ្ទាល់នៅក្នុងសង្គ្រាមបើកចំហប្រឆាំងរុស្ស៊ីលោកថែមទាំងគំរាមថាទង្វើបែបនេះនឹងមិនអាចជួយឲ្យអ៊ុយក្រែនទទួលបានផ្លែផ្កាឬឈ្នះសង្គ្រាមបានឡើយហើយផ្ទុយទៅវិញរុស្ស៊ីអាចនឹងបង្ខំចិត្តឆ្លើយតបយ៉ាងសមស្របដែលការលើកឡើងនេះធ្វើឲ្យគេបារម្ភថាលោកពូទីនអាចនឹងបាញ់អាវុធនុយក្លេអ៊ែរ